بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. ឥឡូវនេះយើងចូលដល់ហាឌីសទី344នៅក្នុងគីតាបនេះយើងតទៅទៀត وعن عائشة رضي الله عنها قالت ما غرت على أحد من نساء النبي صلى الله عليه وسلم ما غرت على خديجة رضي الله عنها وما رأيتها قط ولكن كان النبي صلى الله عليه وسلم يكثر ذكرها وربما ذبح شاة ثم يقطعها أعضاء إلى آخر الحديث ចឹងយើងមើលនៅក្នុងហាឌីសនេះបង្ហាញអំពីភាពប្រច័ណ្ឌរបស់មៃអៃសារ៉ាឌីអឡោះអានហាចំពោះមៃខាឌីជារ៉ាឌីអឡោះអានហាចឹងយើងមើលក្នុងហាឌីសនេះណាអំពីអៃសាអំពីមៃអៃសារ៉ាឌីអឡោះអានហាក៏បាននិយាយថាម៉ាហ្គីរទូអាឡាអាហាឌិនមីននីសាអ៊ីននាប៊ីសលឡោះអាឡៃហ៊ីវ៉ាសាឡាំما غيرت على خديجة رضي الله عنها ខ្ញុំមិនដែលប្រច័ណ្ឌទៅលើប្រពន្ធរបស់នប៊ីណាម្នាក់ដោយដែលខ្ញុំបានប្រច័ណ្ឌទៅលើមៃខាឌីជារ៉ាឌីអឡោះអានហានោះទេចង់និយាយថាមៃអៃសានេះគាត់មានការប្រច័ណ្ឌជាមួយនឹងមៃខាឌីជារ៉ាឌីអឡោះអានហាឯណោះអញ្ចឹងយើងដឹងហើយថាប្រពន្ធរបស់នប៊ីមានច្រើនអញ្ចឹងមៃអៃសានេះគាត់យកគាត់មានអារម្មណ៍មិនល្អណាដោយសារតែនប៊ីសុលឡាឡោះអៃសាមគាត់បានធ្វើប្រការមួយចំនួនចឹងយើងមើលតើគាត់ប្រាប់អ្វីទៀតនៅខាងក្រោមនេះវ៉ាម៉ារ៉ៃទូហាគាត់ហើយខ្ញុំមិនដែលឃើញគាត់ទេនេះមៃអៃសារ៉ាឌីអឡោះអានហាគាត់និយាយចឹងដោយសារអីដោយសារថាមៃខាឌីជះណោះគឺទទួលមរណភាពទៅហើយវ៉ាហ្វាត់ទៅហើយកាលដែលនៅទីក្រុងមក្កាឯណោះបន្តមកទៀតនប៊ីសុលឡាមហិជរ៉ាពីមក្កាមកមឌីណាឯណេះប្រហែលឆ្នាំក្រោយពីហិជរ៉ានោះក៏នប៊ីរៀបការនិកាជាមួយមីអៃសារ៉ាឌីអឡោះអានហាឯណេះបន្តពីមីខាឌីជាប្រពន្ធដើមរបស់គាត់ទទួលមរណភាពទៅតែមីអៃសានេះគាត់មានការប្រច័ណ្ឌនឹងមីខាឌីជាដែលជាប្រពន្ធដើមឯណោះជំនឿណាវ៉ាឡាគិនកានានប៊ីសុលឡាឡោះអាឡៃហិវ៉ាសាំយុគធីរូឌីក្រហាប៉ុន្តែនប៊ីសុលឡាមគាត់ច្រើនតែរំលឹកនាងរំលឹកគាត់ចង់និយាយថានប៊ីគាត់រំលឹកមីខាឌីជានឹងច្រើនអ្នកគាត់និយាយរឿងរាវរឿងចេះមួយរឿងចេះពីរអញ្ចឹងទៅធ្វើឲ្យមីខាឌីមីអៃសានេះគាត់មានការប្រច័ណ្ឌវ៉ារ៉ូបាម៉ាដាបហិសាជួនកាលគាត់សម្លេះសัตว์ប៉ប៉េណាស៊ុំម៉ាយូកតិអ៊ូហាអាដោបន្តមកនប៊ីគាត់កាត់អវយវៈម្ដុំទៅស៊ុំម៉ាយាបាអសូហាហ្វីសដាអ៊ីកីខាឌីជាបន្តមកនប៊ីគាត់ឲ្យគេយកតើឲ្យភេរតើឲ្យមិត្តភ័ក្ដិរបស់មៃខាឌីជាឯណោះយ៉ាងពីព្រោះប្រពន្ធរបស់គាត់ខាឌីជានឹងទទួលមរណភាពទៅហើយយូរឆ្នាំទៅហើយតែនៅសល់មិត្តភ័ក្ដិរបស់មៃខាឌីជាឯណេះក៏នប៊ីមហាម៉ាត់ជួនពេលខ្លះក៏គាត់សម្លេះប្រពេនឹងគាត់យកសាច់ខ្លះឲ្យគេយកទៅឲ្យភ័ក្ដិមិត្តភ័ក្ដិរបស់មៃខាឌីជាឯណោះដែលជាអតីតភរិយារបស់គាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំفربما قلت له ជួនកាលខ្ញុំនិយាយថានេះមៃអៃសារ៉ាឌីអឡោះអានហាគាត់និយាយប្រាប់ណាគាត់និយាយថាអញ្ចេះជួនកាលខ្ញុំនិយាយទៅកាន់គាត់អញ្ចេះកាលឡាំយ៉ាគុនហ្វីឌុនយ៉ាអ៊ីមរ៉ាតុនអ៊ីឡាខាឌីជានៅលើឌុនយ៉ានេះ
ហាក់បីដូចជាគ្មាននរណាក្រៅតែពីមេខាឌីជារ៉ាឌីយ៉ាឡោអានហាតែប៉ុណ្្នឹងទេចង់និយាយថាគាត់ប្រច័ណ្ឌដោយសារតែនប៊ីមូហាម៉ាត់គាត់រំលឹកច្រើនពាក់ព័ន្ធទៅនឹងមេខាឌីជារ៉ាឌីយ៉ាឡោអានហាដែលស្លាប់ប្រហែលឆ្នាំមុននោះតទៅទៀតហ្វាយ៉ាគូលអិនហាកានតវកានតដោយនប៊ីមានប្រសាសន៍ថាអញ្ចេះជាការពិតណាស់គាត់ធ្លាប់ចង់និយាយថាមីខាឌីជាដែលជាភរិយារបស់គាត់ដំបូងទទួលមរណភាពទៅហើយនោះធ្លាប់មានន័យថាធ្លាប់ការពារគាត់ធ្លាប់ថែរក្សាគាត់ធ្លាប់ថ្នាក់ត្រមចិត្តរបស់គាត់ណាពេលដែលនប៊ីមូហាម៉ាត់ទៅរូងហេរ៉ាទៅធ្វើអាម៉ាលអ៊ីបាដាតនៅកន្លែងហ្នឹងក្រោយមកទៀតអល់ឡោះតាឡាឲ្យមឡាយកាជីប្រាអ៊ីលមកដើម្បីដាក់វ៉ាហីមកឲ្យគាត់ហើយដល់ពេលហ្នឹងក៏ចាប់នប៊ីមូហាម៉ាត់ឲ្យពំរួតរហូតដល់ចេញញើសក្រោយមកទៀតក៏នប៊ីមូហាម៉ាត់ត្រឡប់មកផ្ទះវិញជួបមីខាឌីជារ៉ាឌីយ៉ាឡោះអានហាពួកកាលហ្នឹងមីខាឌីជាក៏នៅរស់ណាប្រពន្ធទី1ហ្នឹងហើយចឹងក៏នៅមីខាឌីជាឯណាក៏មិនបានសួរនាំអីច្រើនទេក៏ឲ្យនប៊ីមូហាម៉ាត់ដេកហើយទៅដល់ភួយឲ្យនប៊ីមូហាម៉ាត់ទៅណាក្រោយមកទៀតពេលដែលនប៊ីមូហាម៉ាត់ក៏ដឹងខ្លួនហ្នឹងក៏មីខាឌីជាហ្នឹងសួរនាំមូលហេតុអីចឹងនប៊ីមូហាម៉ាត់ក៏ប្រាប់រឿងរ៉ាវទៅហើយមីខាឌីជានេះណាថ្នាក់ថ្នមចិត្តនប៊ីមូហាម៉ាត់ណាទៅលួងលោមចិត្តនប៊ីមូហាម៉ាត់កុំឲ្យនប៊ីមូហាម៉ាត់មានការភ័យព្រួយភ័យខ្លាចអ្វីសោះនិយាយជាមួយនប៊ីមូហាម៉ាត់ថានប៊ីមូហាម៉ាត់គឺជាមនុស្សល្អណាជាអ្នកទទួលរាក់ទាក់ភ្ញៀវណាជាអ្នកជួយអ្នកដទៃជាអ្នកអញ្ចែងមួយអញ្ចែងពីរលើកគុណសម្បត្តិរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំថាមនុស្សល្អដូចជាអ្នកគឺអល់ឡោះតាឡាមិនធ្វើបាបអីចឹងទៅចង់និយាយថានិយាយលងលងចិត្តនប៊ីមូហាម៉ាត់កុំឲ្យនប៊ីមូហាម៉ាត់មានការភ័យព្រួយឬក៏ភ័យខ្លាចអីកុំអញ្ចឹងនេះគឺជាសង្គុណសម្បត្តិរបស់មីខាឌីជារ៉ាឌីយ៉ាឡោះអានហើយហើយមានច្រើនតទៅទៀតអញ្ចឹងបាននប៊ីមូហាម៉ាត់នេះគាត់ច្រើនតែរំលឹកឈ្មោះមីខាឌីជាគណៈដែលមីខាឌីជានឹងគាត់ទទួលមរណភាពយូរឆ្នាំទៅហើយអណោះរហូតដល់ធ្វើឲ្យមីអៃសាជាភរិយារបស់គាត់ក្រោយនេះមានការប្រច័ណ្ឌទៅមីខាឌីជាឯណោះគណៈដែលមីខាឌីជាក៏ស្លាប់យូរឆ្នាំទៅហើយហើយមីអៃសាបានឃើញទេចុះដូចលាននិយាយមិនអញ្ចឹងវកានលីមិនហាវលិតហើយនប៊ីប្រាប់ថាខ្ញុំមានកូនច្រើនជាមួយគាត់ចង់និយាយថាជាមួយមីខាឌីជាហ្នឹងឯងអញ្ចឹងកូនរបស់នប៊ីមូហាម៉ាត់ទាំងអស់ណាលើកលែងតែម្នាក់គាត់ទាំងអស់ហ្នឹងគឺមានជាមួយនឹងមីខាឌីជារ៉ាឌីយ៉ាឡោះអានហាលើកលែងតែកូននប៊ីមូហាម៉ាត់ឈ្មោះអ៊ីប្រាហ៊ីមប៉ុណ្ណោះណាជាមួយនឹងមីម៉ារីយ៉ាមីម៉ារីយ៉ាដែលជាស្ត្រីបំរើជាមួយរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីអស់សឡាំអញ្ចឹងហេតុផលទាំងអស់នេះហើយបានធ្វើឲ្យមីអៃសារ៉ាឌីយ៉ាឡោះអានហាមានការប្រច័ណ្ឌទៅនឹងភរិយារបស់នប៊ីមូហាម៉ាត់ដើមគេបំផុតគឺមីខាឌីជាពូធម្មតាគឺគាត់មានស៊ីហ្វាតកាឌីស៊ីហ្វាតប្រច័ណ្ឌណាអញ្ចឹងបើទោះបីជានប៊ីមូហាម៉ាត់សល្លឡោះបើទោះបីជាមីខាឌីជានេះទទួលមរណភាពច្រើនឆ្នាំហើយក៏ដោយក៏នប៊ីមូហាម៉ាត់នៅតែរំលឹកនៅតែនៅឃើញគុណសម្បត្តិរបស់មីខាឌីជាឯណោះរហូតដល់នប៊ីមូហាម៉ាត់ក៏សំលេះសัตว์ហើយក៏ចែកចាយសัตว์សាច់ប្រពេនឹងឲ្យទៅមិត្តភ័ក្ដិរបស់មីខាឌីជាទៅទៀតណានេះបង្ហាញថាជាការល្អបំផុតគឺយើងធ្វើល្អដាក់មិត្តភ័ក្ដិអ្នកដែលជាទីស្រឡាញ់របស់យើងជាប្រពន្ធរបស់យើងឬក៏អាចថាជាអ្នកណាក៏ដោយដែលជាអ្នកដែលល្អណាបូហាឌីសមុននឹងប្រាប់ថាអ្នកមិត្តភ័ក្ដិឪពុកម្ដាយរបស់យើងណាដែលយើងធ្លាប់រៀនមកហើយឥឡូវមិត្តភ័ក្ដិភរិយាណារបស់យើងដែលនៅវិសាមធ្វើនៅកន្លែងនេះដែលមីអៃសាប្រាប់នៅត្រង់កន្លែងនេះ
هذا، وصلى الله على نبينا محمد وعلى آله وصحبه، والسلام عليكم ورحمة الله وبركاته.